สุดสัปดาห์นี้ตอนนี้จึงเวิลตลอดจนเนียมเราที่จมูกในเรื่องกุยอมตะเทนี้ในขนมพีที่มาโรยหาสับบุญบรรทอเตียนเรื่องร่างบรรทอปีเวียมอนหนูไปดับวางเล่นหนังลีจีนบานเฟอร์ดำน้ารุกโรคในขนมรุงพนมอมตะมูกันแรงหากบานเคยทาทีนู้กุยจีกันไหลเละคล้นหนังกุยจีตีตังคล้ายในอัตเทอร์พีฟระบออมตะมันเนี่ยโดยซาแต่มีนกระไดปริบรอมในการสังเสริมจมพูกรูธนะฟังเรื่องกับบานสำหรับจัดจะเจนเอาช่างปีอมตะจนนู้หายบรรทอดำนาชพูตะกันสำนักประมวลดอมลูตะดอลทีนู้ฟังเล่นบานประชมมกจมูกหนังเดชิมบูนรูกมาพิตโกทอมทอมแต่การพี่ในสำนักประมวลดอมนี้หายที่บังพอดกอดแทมแต่งไอ้ประดูลเนี่ยชิมปีเนี่ยบ้านจังกีสรูลใส่เรื่องบรรทอมาดอลแต่ตะเพียบได้ฟังเล่นกับปงแต่ประชมมกจมูกในประชาการพี่แต่งใบเนี่ยดันเดซอลโดยซาแต่ฟังเล่นบานเป็นเชนธรรมโพลในกำลังเปิดบอกลุนเอาเก็บบานเคยรู้หายกอดกับบ้านปราบแต่การปูเกยจะบาธากำลังระบอกกอดในเป็นนี่คือกรุกร้อนหนึ่งมีเลกนะดำเร้าโครงการโชว์แต่การสำนักประมวลดอมหายเครื่องผิวอาชาประชามาปิตโกชันบางมังหางการกระโดดจังคลั่งจมพูฟังเล่นหนึ่งบานซาซูกอดโดยซาแต่เป็นนี่วางเล่นกับปงแต่ปราบแปรในชมูคลายคลายทาซูโมในยิมตะโกชันบานสุตการกอดทาตะกอดเมียนประพบมาปีกายตูลิงเมนเตปรูท่าในติกรองกายตูลิงกับเมียนในตะโกชันมุ้ยได้เติมกอดสังเสริมทวังเล่นหนึ่งเมียนตำแหน่งตัวน้องจมูกในตะโกนูฟังเล่นเหมือนบ้านประดอยจำลายเอาไว้ตั้งอ้อเด็ดฟื้นเอาเนี่ยยิมตะโกชันบรรทอประดอสำนามุ้ยตีดาวกอดเปอร์เซ็นต์บ่าวฟังเล่นจับประดอมกอดจ้องสปอนพิวจมูกในตะโกชันดาวคลาตชีประชาขังกราวแต่บอกโปเกจิการตอบสนองตะโกชันหนึ่งประดอนาทับชาอินทนเทศฝึกหัดจังเป็นเล่นดาวกอดเปลี่ยนฟังเล่นในแต่ละสารในพิษสังกัดหนึ่งประดอจำลายเปลี่ยนหายก่อบรรทอจมเฮียนดาวโจลตัวกันฟีสำนักประมวลประดมตามปัตเตอร์การแต่ก็เธอเริ่มมันฉลาดตอบนี่คือเดชาตะกอนกระแทกตัวใบจีสำนักระบตะโกชันมีเพียงแต่ทีกระด้ก่อปันไตไอ้หนอมเนื้อมาปัญหาสมองสมองจะจารเตียนเนื้อถึงไงมองบังได้ตู้จีอย่างนั้นมวลหนึ่งเชียนเชิงโจลวางลิ้นบางภาษาตกหนึ่งเป็นสำได้แท้กดหนึ่งพิจารณาเลือสำนักนี้บรรทอไปก่อนเช่นปีสำนักประมวลประดมวินกรอนแต่หรือแบบนี้ประชาตะโกชันมีอารมณ์เตะออกจากคลางปลูกาเหมือนปาราสายเปลี่ยนเพื่อระบวางลิ้นมีในแท้ผู้เคยในแต่มีอาการทอมบรรทอมอเนี่ยจิมตะโกชันหนึ่งเนี่ยจิมมาปีตะโกเซนที่กับบ้านในโรงคณีบางในทวีสำนักประมวลประดมสำหรับวางลิ้นไปเครื่องจัดพิบนี่ในแต่บ้านโชว์สังเกตเมื่อก่อจับประดมฟีดำลายแท้สำนักประมวลประดมในเป็นนี่คือเปิดจิมีนผิดสมัยเมนเทนโดยซาแต่วิมินกาแปะป้อนจมูกหนึ่งอันตโพลในตะโกเนี่ยจิมทอมเตียงบนบรรทอปีทวีแต่บ้านบางวางลิ้นกับบ้านดาโชว์ถึงขนองโดยที่นึกว่าบ้านชูจมูกนั่งเนี่ยจิมสำนักมันแน่แต่บ้านใจมาสมาคมกอดหนึ่งบาปราบแท้ในขนองนี่มีการเฟิร์เต้ฟีดำลายดำใบวอสต้องกำลังระบวางลิ้นจมูกสันเติบไอ้กำลังดังแท้กอดสะสมพลังการโชว์ถึงกันจวนที่ประมาณในตีกันหลายนี่ขณะไปแต่ฟังเรื่องกำปงแต่เฟิร์การเต้วอสต้องกำลังในการกล่าวแอนเอาไว้ประชาตะโกชันในท่าบรรทอบังหายอารมณ์ดำเพิ่มหนึ่งรำเพิกปูท่าในตัวบานในวางลิ้นเอาเฟิร์จีประชาการกล่าวบอกล้วนดำใบบังการในเกิดชั่วหนึ่งกำลังระบตะโกลประชารุ่งนี้บานวิดำไล่ดาวเฉยๆแท้จมูกในกำลังระบวางลิ้นนู้นี่ไปปัจจุบันอาจสนุกขนมกำรัดเรียงกายย่างกอดประหายจีอาจมีสมรรถภาพโจตกันสำนักประมวลดมเติมแต่จวนที่บุญปนโนตลอดมาเมื่อวางลิ้นในกันขนมไว้บรรทอปีกำลังระบกอดตรึกบ้านวอสต้องรุยรัวคือปัจจีโดยเอาไว้ได้ประชาชนบานเกิดเมนกอดตรึกบ้านอนุญาตเอาโจเติมแต่จวนที่บุญปนโนปันแต่วางลิ้นเหมือนเป็นเช็ดอังเลือดพอเติมดีเลยพิมพ์นู้กว่ากับบานเดินเคยวิธีแท้ดอกปฐอยประธานมุ้ยคือการปรับปรุงในเรียงกายอมตะแต่เชียร์เรียงกายเดบอทินเชื่อหรืออ่านหากบานแท้คือชี้กูสไนเดบอกอดชมูแท้ช่วยแต่ใบเทียนโชคในประเจ้าปีกำรัดฝึกหัดดอกพูดบอลนี้โครงการบ้างในฉลองโชคตะการจนได้พูดเชียงติบุญโดยไปได้เรียงกายเดบอทินเจอตรึกบ้านเป็นใจมอกเนี่ยยิ้มสำนักกับบานฝึกหัดตรุษเป็นนัดหายบานรูเกินท่าเรียงกายโมนี้คือจีเรียงกายอมตะแต่มีกำรัดปูเชียงวางลิ้นดัชไงน่ะได้ทราบแต่หัดพอนี้ฉลองฟีในจวนในมวยก็จับประดามบ่าวบรรทบบรรทบขณีชีสไวบอลสมัยชีไซเพิ่งบอลซันจิมีนสำเร็จรวมการปีกันกระดาษโดยสารแต่เป็นนี่คือเพลียงคลางกูซอมในขังกระดาษสำนักประชาชนรวมจมูกในประชาเนี่ยยิ้มเสียงที่กับปงแต่โชช้ำอดเมื่อทาตาวางลิ้นอาจบักดอจวนตีปันแมนระบงไล่ผู้เก้ขึ้นทาวางลิ้นเปิดชี้อาจบักจวนตีบุญบานโดยดารมพงตกเมนปันใต้เอาไว้ได้เฟอไอผู้เก้เฉมาสเตอร์ลูกหรือลงนู่คือสนับแต่จรอจวนบรรทบกระจับน้ำบักบรรทบนี่อัดจบโชปีจวนตีแปรมตีประมุยระหดดอจวนตีประบุญเหตุการณ์นี้บันทึกเอาประชามาปีตะโกลอย่างบุญเกียงในใจเล่นเช่นโปรนี่คือจีเลิกที่มวยให้ขนมปปอดซาแต่ผู้เก้บานเคยมนุษย์ได้มีในสมาธิอาจบักเนอสำนักประมวลประดมระหดดอจวนตีประบุญแบบนี้สมใบแต่บุปผาในตะโกระบบโปเกได้ชี้เนี่ยดับบอมแรมเลยประสานประมวลประดมนี้ก็ทลบบ้านทลบมีสมาธิเติมแต่บางโดยช้อนที่ผมไปเป็นนอการได้วางเล่นอาจบางโดยช้อนที่ผมบนได้มีในท่ากอดบ้านสั่งเนื้ออภุตหายทำไมมวยเตียนตะโกเช่นการแต่มีนกาจองดังจองเคยยังคลังแท้ฟังเล่นในตัวบ้านเอาไว้คลาปีจอนที่ผมบนดอกอัดกับบางมวยนี้มันทั่วปีเชียนเชิงโจมก
ជាន់ទី9វាងលឿនក៏បានប្រទះឃើញនៅបន្ទប់ចឹងធំទូលំទូលាយនិងមាននៅភាពអស្ចារ្យដែលមានចំណុចតាក់ទាញបំផុតគឺផ្ទាំងគំនូរមួយនៅចំកណ្ដាលគាត់បានបញ្ចេញនៅវិញ្ញាណដឹងរបស់ខ្លួនដើម្បីស្កេនពិនិត្យមើលបរិវេណជុំវិញប៉ុន្តែអ្វីដែលគាត់ទទួលបានត្រឡប់មកវិញគឺទីនេះពោពេញតែដោយការបំភាន់ទាំងអស់របបកំហើញនេះធ្វើឲ្យវាងលឿនភ្ញាក់ផ្អើលនិងមានការយល់ច្រឡំយ៉ាងខ្លាំងប្រសិនបើជាន់ទី9នេះមានសិតតែការបំភាន់បែបនេះតើវាមានអ្វីពិសេសទៅប៉ុន្តែមួយរំពេចនោះគាត់ក៏នឹកឃើញទៅដល់ពាក្យសម្ដីរបស់អ្នកយាមសំណាក់ដែលបានប្រាប់គាត់តាំងពីដំបូងថាគាត់ទើបតែស្វែងរកនៅសំណាងដោយខ្លួនឯងនៅក្នុងភាពអមតៈនេះការនឹកឃើញនេះធ្វើឲ្យគាត់សន្និដ្ឋានថាគាត់ប្រហែលជាត្រូវស្វែងរកនៅចំណុចពិសេសណាមួយដោយខ្លួនឯងនៅក្នុងជាន់ទី9នេះជាមិនខានក្រៅពីបានធ្វើការវិភាគយ៉ាងល្អិតល្អន់ទៅលើទីតាំងនេះហើយវាងលឿនក៏បានដឹងថាភាពពិសេសរបស់វាគឺស្ថិតនៅលើផ្ទាំងគំនូរនៅចំកណ្ដាលនេះឯងគាត់សង្កេតឃើញថាគំនូរនេះអាចធ្វើចលនាបានដោយមាននៅរូបក្មេងប្រុសម្នាក់កំពុងតែធ្វើចលនាចូលឡើងនៅខាងក្នុងវាងលឿនក៏ចាប់ផ្ដើមធ្វើចលនាតាមរូបក្មេងប្រុសនោះហើយព្រាមនោះអ្វីដែលគ្មាននរណានឹកស្មានដល់នោះគឺគាត់ត្រូវបានស្រូបទាញចូលទៅក្នុងផ្ទាំងគំនូរនោះតែម្ដងនៅពេលដែលចូលទៅដល់ខាងក្នុងតួអក្សរដែលជាប់នឹងផ្ទាំងគំនូរនោះក៏បានហោះចូលទៅក្នុងរាងកាយរបស់វាងលឿនបង្កើតបានទៅជាទស្សនវិជ្ជានៃការចងចាំមួយទស្សនវិជ្ជានោះបានបង្ហាញយ៉ាងឃើញអំពីជីវិតនៅយុគសម័យអតីតកាលនេះសម័យដែលអាណាចក្រដែនដីកូរ៉ាទេនៅមានជីវិតនៅឡើយនៅពេលដែលកំពុងតែរករកនៅក្នុងទីតាំងនោះវាងលឿនមានការផ្អើលជាខ្លាំងនៅពេលដែលគាត់បានជួបជាមួយនឹងបរិយាអមតម្នាក់ទៀតដែលកាលពីអតីតកាលគាត់ធ្លាប់បានប្រទះឃើញបរិយាម្នាក់នេះរួចមកហើយតាមរយៈនៃកំណត់ត្រាបន្សល់ទុកនៅក្នុងអគារអមតៈបុរាណបរិយាម្នាក់នោះមានឈ្មោះថាចៅយូយូសឺតាមរយៈនៃការចងចាំនេះវាងលឿនកាន់តែស្គាល់យ៉ាងច្បាស់អំពីតសញ្ញារបស់ចៅយូយូសឺតែគាត់គឺជាបុគ្គលដែលមានកិត្តិយសនិងទទួលបាននៅការគោរពបំផុតប្រចាំដែនដីអមតៈរន្ទះវត្តមានរបស់គាត់បានចាត់ទុកថាគឺជាសិស្សច្បងដែលមានទេពកោសល្យនៅក្នុងទស្សនវិជ្ជានោះចៅយូយូសឺកំពុងតែបង្ហាញអំពីទេពកោសល្យគំនូររបស់ខ្លួននៅចំពោះមុខអមតៈជនដទៃទៀតតែពួកគេសុទ្ធតែបង្ហាញការកោតសរសើរចំពោះភាពអស្ចារ្យរបស់គាត់អ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺផ្ទាំងគំនូរដែលចៅយូយូសឺកំពុងគូនោះគឺជាទស្សនវិជ្ជាដូចគ្នាទម្រង់តែមួយទៅនឹងផ្ទាំងគំនូរដែលវាងលឿនបានឃើញនៅជាន់ទី9នៃសំណាក់ប្រមូលផ្ដុំនេះដែរប៉ុន្តែវាមានភាពខុសប្លែកគ្នាត្រង់ថាគំនូរនេះមិនមានរូបក្មេងប្រុសតូចដូចអ្វីដែលវាងលឿនបានឃើញពីមុនមកឡើយបន្ទាប់ពីចៅយូយូសឺបានគូគំនូររបស់ខ្លួនរួចរាល់គាត់ក៏បានហៅនៅបរិយាម្នាក់ទៀតឈ្មោះថាបៃហ្វានដែលជាអធិរាជអមតៈប្រចាំនៃដែនដីអមតៈរន្ទះឲ្យចូលរួមធ្វើជាអធិបតីក្នុងពិធីបើកសម្ពោធនៃសំណាក់ប្រមូលផ្ដុំនេះបៃហ្វានបានបង្ហាញខ្លួនឡើងជាមួយនឹងអ្នកការពីម្នាក់ទៀតឈ្មោះថាស៊ីស៊ុយបន្ទាប់មកក៏ចៅយូយូសឺបានស្នើសុំឲ្យបៃហ្វានចូលរួមបន្ថែមភាពអស្ចារ្យដល់ពិធីសម្ពោធនេះដែលជួយបំពេញបន្ថែមផ្ទាំងគំនូរដែលគាត់ទើបតែគូររួចឲ្យមានភាពរស់រវើកបៃហ្វានបានយល់ព្រមតាមសំណើហើយក៏បានងាកសួរទៅកាន់ស៊ីស៊ុយថាតើគាត់មើលឃើញអ្វីខ្វះខាតខ្លះនៅក្នុងគំនូររបស់ចៅយូយូសឺស៊ីស៊ុយបានឆ្លើយតបថាគំនូរនេះមានរូបដើមឈើពិតមែនប៉ុន្តែវាបែរជាគ្មានខ្យល់បក់សោះដែលបានស្ដាប់នៅការវិភាគរបស់ស៊ីស៊ុយរួចបៃហ្វានក៏សម្រេចចិត្តបំពេញចន្លោះប្រហោងនៃគំនូរនេះដែលប្រើប្រាស់នៅបច្ចេកទេសមួយដែលមានឈ្មោះថាវិជាគុណហៅខ្យល់ការបញ្ចេញនៅវិជាគុណហៅខ្យល់នេះត្រូវបានប្រើក្លាយទៅជារូបក្មេងប្រុសម្នាក់ចូលទៅក្នុងគំនូរនោះបន្ទាប់ពីរូបមកបៃហ្វានហាក់បីដូចជាបានដឹងអំពីវត្តមានរបស់វាងលឿនដែលជាអ្នកមកទេសនាជាន់ទី9នៃសំណាក់ប្រមូលផ្ដុំនេះតាំងពីដំបូងមកម្ល៉េះហើយគាត់ក៏បានបន្លឺឡើងថាអ្នកដែលមកដល់ជាន់ទី9នេះអាចទាញយកប្រយោជន៍អំពីបច្ចេកទេសដែលគាត់បានបន្សល់ទុកនោះគឺវិជាគុណហៅខ្យល់នេះឯងបន្ទាប់ពីនោះវាងលឿនក៏បានចូលទៅជួបសន្ទនាជាលក្ខណៈឯកជនជាមួយនឹងបៃហ្វានបានប្រាប់ទៅកាន់វាងលឿនថាគាត់ពិតជាមានសំណាងណាស់ដែលទទួលបាននៅឱកាសក្នុងការស្វែងរកនៅវិជាគុណហៅខ្យល់ដែលជាបច្ចេកទេស Celestial កម្រិតខ្ពស់មួយទោះបីជាបច្ចេកទេសនេះមានឈ្មោះត្រឹមតែការហៅខ្យល់ពិតមែនប៉ុន្តែវាអាចបង្កើតបានទៅជាឥទ្ធិពលវិបហាដ៏គួររន្ធត់ថែមទាំងអាចបំបែកនៃផែនដីបានទៀតផងបៃហ្វានបានបញ្ចូលបន្តអំពីគោលគំនិតដើមនៃវិជាគុណហៅខ្យល់នេះថាវាផ្ដើមចេញអំពីទស្សនៈនៃការផ្សព្វផ្សាយជីវិតព្រោះខ្យល់អាចជួយបន្តពូជជីវិតដូចជាការបក់ផាត់ពន្លកគ្រាប់ពូជរុក្ខជាតិឲ្យដោះលូតលាស់ជាដើមប៉ុន្តែក្នុងពេលតែមួយខ្យល់ក៏អាចបង្កទៅជាគ្រោះមហន្តរាយដ៏ធំធេងដល់ពិភពលោកបានផងដែរក្រោយពីបានស្ដាប់នៃការបញ្យល់រួចវាងលឿនក៏ចាប់ផ្ដើមទទួលនូវអារម្មណ៍ពីធម្មពលនៃវិជាគុណCelestial ពលគឺវិជាគុណហៅខ្យល់នេះឯងកំពុងជ្រាបចូលទៅក្នុងខ្លួនគាត់ក្នុងទម្រង់ជានាគរាជខ្មៅវាងលឿនអាចដឹងយ៉ាងច្បាស់អំពីភាពកក្រាក្រំជួយនៃធម្មពលនេះវាពិតជាខ្លាំងក្លាណាស់ព្រោះវាមិនត្រឹមតែវាលុកលើរូបកាយរបស់គាត់ប៉ុណ្ណោះទេថែមទាំងវាប្រហារទៅលើព្រលឹងវិញ្ញាណរបស់គាត់យ៉ាងធ្ងន់ធ្ងរថែមទៀតផងបៃហ្វានបានប្រាប់ថាចុងក្រោយថាការដែលអាចគ្រប់គ្រងនៅបច្ចេកទេសនេះបានឬក៏អត់គឺអាស្រ័យទៅលើសមត្ថភាពរបស់វាងលឿនផ្ទាល់តែម្ដងបន្ទាប់ពីទទួលបាននូវការយល់ដឹងអំពីបច្ចេកទេសនេះរួចទស្សនវិជ្ជាក៏បានកាត់មកខាងក្រៅវិញពេលដែលវាងលឿនបានដើរចេញពីសំណាក់ប្រមូលផ្ដុំ
ពេលនោះប្រជាតកូលចិនបានបញ្ញាប់ចូលមកស្វាគមន៍ភ្លាមៗហើយសួរនាំពីសំណាងដែលវ៉ាងលីទទួលបានពីជាន់ទី9វ៉ាងលីក៏បានបញ្ចេញឲ្យឃើញអំពីវិជាគុណហៅខ្យល់ដោយមានរូបរាងជាខ្យល់គួយពណ៌ខ្មៅគ្រាន់តែឃើញបែបនេះប្រជាចិនមានការផ្អើលជាខ្លាំងប៉ុន្តែក្នុងពេលជាមួយនឹងគ្នានោះគាត់ក៏បានក៏សម្គាល់ឃើញថាវ៉ាងលីកំពុងតែទទួលរងនូវផលប៉ះពាល់បន្ទាប់ពីទទួលយកនៅរតនៈបច្ចេកទេសនេះពលគឺស្មារតីរបស់វ៉ាងលីកំពុងតែចុះខ្សោយនិងស្ថិតនៅក្នុងស្ថានភាពវង្វេងវង្វាន់នៅឡើយដោយមើលឃើញពីអាកាសមាសនេះប្រជាចិនបានបបួលប្រជាដទៃទៀតរួមកម្លាំងគ្នាវាយកនៅបច្ចេកទេសរបស់វ៉ាងលីក្នុងខណៈដែលគាត់កំពុងតែចុះខ្សោយស្មារតីប៉ុន្តែការកើតរបស់ពួកគេគឺខុសឆ្លាស់ទាំងស្រុងភ្លាមៗនោះរាងកាយរបស់វ៉ាលីនបានធ្វើចលនាដោយខ្លួនឯងហើយបានបញ្ចេញនៅវិជាគុណហៅខ្យល់ដើម្បីវិបកទៅលើប្រជាទាំងនោះវិញការវិបហានោះបានសម្ដៅចំទៅលើប្រជាចិនដែលឈរនៅក្បែរវ៉ាងលីនជាងគេបំផុតត្រឹមតែការវិបហាមួយប្រពេចភ្នែកវិជាគុណហៅខ្យល់ប្រជាចិនក៏ត្រូវបានកំទេចរាងកាយនៅព្រលឹងរលាយបាត់ទាំងស្រុងបន្ទាប់ពីការវិបហានោះវ៉ាងលីនក៏បានភ្ញាក់ដឹងខ្លួនឡើងវិញប៉ុន្តែគាត់ដឹងខ្លួនភ្លាមៗថាការប្រើប្រាស់នៃវិជាគុណហៅខ្យល់អំបញ្ញមែននេះបានស្រូបយកធម្មពលដើមរបស់គាត់អស់យ៉ាងច្រើនសន្ធឹកសន្ធាប់ចំណែកឯប្រជាអ្នកយាមពីអ្នកទៀតដែលឃើញហេតុការណ៍រត់រន្ធត់នេះពួកគេក៏ភ័យស្លន់ស្លោយ៉ាងខ្លាំងហើយព្យាយាមរត់គេចខ្លួនពីវ៉ាងលីនប៉ុន្តែវ៉ាងលីនមិនបណ្ដោយឲ្យពួកគេរត់រួចឡើយគាត់បានបញ្ចេញនូវការវិភាគដែលប្រើប្រាស់នៅភាសារបស់គាត់រួចក៏ចាប់បានប្រជាម្នាក់ក្នុងចំណោមនោះវ៉ាងលីនបានកំទេចនៃរាងកាយរបស់ប្រជានោះចោលដែលបន្សល់ទុកតែព្រលឹងដើមរួចប្រើប្រាស់នៅរំពាត់កម្មវាកំទេចព្រលឹងនោះឲ្យរលាយបាត់ទៅរួចក៏ស្រូបយកនៅធម្មពលដើមរបស់ប្រជានោះដើម្បីស្ដារនៅធម្មពលរបស់ខ្លួនឡើងវិញពេលនេះនៅសល់តែប្រជាអ្នកយាមម្នាក់ចុងក្រោយប៉ុណ្ណោះគាត់បានអង្វរក៏សូមជីវិតពីវ៉ាងលីនយ៉ាងសង្វេគដែលសន្យាថាបើសិនបើវ៉ាងលីនទុកជីវិតឲ្យគាត់នឹងជួយការពារវ៉ាងលីនពីបញ្ហានៃការសងសឹករបស់តកូលធំៗទាំង4ដោយសារតែពេលនេះវ៉ាងលីនបានសម្លាប់នៅប្រជារបស់ពួកគេអស់ជាច្រើនអ្នកតកូលទាំង4នាក់ប្រកាសជាមិនព្រមលេងដៃហើយនឹងតាមប្រមាញសម្លាប់វ៉ាងលីនជាមិនខានប្រជានោះសន្យាថានឹងផ្ដល់នូវការការពារពីបញ្ហានេះប៉ុន្តែវ៉ាងលីនមិនខ្វល់នឹងសម្ដីសន្យានេះឡើយគាត់នៅតែសម្រេចចិត្តសម្លាប់ប្រជាអ្នកយាមចុងក្រោយនោះចោលរួចទាញយកនៅធម្មពលដើមមកស្ដារនៅធម្មពលរបស់គាត់បន្ថែមទៀតបន្ទាប់ពីដោះស្រាយបញ្ហានេះរួចរាល់វ៉ាងលីនក៏បាននឹកឃើញទៅដល់ស្នាមត្រាដែលប៉ៃហ្វាន់បានបន្សល់ទុកនៅលើផ្ទាំងគំនូររបស់ចៅយូយូសឺដែលវាធ្វើឲ្យគាត់ដឹងថាស្នាមត្រានៅលើផ្ទាំងគំនូរនេះគឺអាចប្រើដើម្បីបញ្ជានិងគ្រប់គ្រងនៅភាសាប្រមុខផ្ដុំទាំងមូលបានវ៉ាងលីនក៏បានសាកល្បងអនុវត្តតាមហើយលទ្ធផលគឺពិតជាអស្ចារ្យណាស់គាត់បានធ្វើចរណាស្តីងទៅនឹងស្នាមត្រានោះហើយអាចគ្រប់គ្រងនៅសំណាក់ប្រមុខផ្ដុំដោយបង្រួមវាឲ្យនៅតូចប៉ុនបាតដៃរបស់គាត់ថែមទាំងអាចរក្សាវាទុកនៅក្នុងខ្លួនបានទៀតផងទន្ទឹមនឹងនោះវ៉ាងលីនក៏នឹកឃើញទៅដល់ផែនការមួយក្នុងការប្រើប្រាស់នៃភាសាប្រមុខផ្ដុំនេះដើម្បីទប់ទល់ជាមួយនឹងតកូលធំៗទាំង4គាត់បានតាក់ទាញទៅលីជីឲ្យជួយកែច្នៃស្នាមត្រារបស់សំណាក់ប្រមុខផ្ដុំនេះដើម្បីបង្កើតទៅជាអន្ទាក់ដ៏សាហាវមួយបន្ទាប់ពីការរៀបចំនៅអន្ទាក់រួចរាល់វ៉ាងលីនសង្ឃឹមយ៉ាងមុតមាំថាវាអាចនឹងជួយដោះស្រាយបញ្ហាជាមួយនឹងតកូលទាំង4បានហើយបន្ទាប់មកវ៉ាងលីននិងលីជីក៏បានចាកចេញពីទីនោះពេលវេលាបានកន្លងផុតទៅរយៈពេល3ថ្ងៃមានសមាជិក2នាក់ដែលជាតំណាងមកពីតកូលចិននិងតកូលលូបានធ្វើដំណើរមកកាន់សំណាក់ប្រមុខផ្ដុំប៉ុន្តែនៅពេលដែលពួកគេព្យាយាមឈានជើងចូលក្នុងសំណាក់នោះស្រាប់តែអគារទាំងមូលក៏បានរលាយបាត់ទៅដែលជាការពិតវាគ្រាន់តែជារូបភាពបំភាន់ប៉ុណ្ណោះភ្លាមៗនោះអន្ទាក់ដែលវ៉ាងលីនបានរៀបចំទុកបានធ្វើការចាប់ទាញពួកគេទាំងពីរនាក់បញ្ចូលទៅក្នុងពិភពសិប្បនិម្មិតមួយងងឹតនៅពេលដែលធ្លាក់ចូលទៅក្នុងពិភពនោះពួកគេក៏បានប្រទះឃើញនៅសមាជិកតកូលដទៃទៀតជាច្រើនកំពុងតែជាប់អន្ទាក់នៅទីនោះស្រាប់តែហើយតែនេះបញ្ជាក់ថាអន្ទាក់របស់វ៉ាងលីនពិតជាអាចចាប់នៅសមាជិកនៃតកូលធំៗទាំង4បានយ៉ាងច្រើនសន្ធឹកសន្ធាប់ងាកមកមើលវ៉ាងលីនវិញនៅពេលនេះកំពុងតែមានការព្រួយបារម្ភថាតកូលធំៗទាំង4នឹងឆាប់ដឹងខ្លួនអំពីអន្ទាក់ដែលគាត់បានរៀបចំនេះព្រោះគាត់បានសម្លាប់នៅប្រជារបស់ពួកគេឲ្យជាច្រើនអ្នកទៅហើយដោយសារតែមិនចង់ប្រឈមមុខនឹងបញ្ហាដ៏ធំនេះវ៉ាងលីនក៏បានបបួលលីជីនរត់គេចពីដែនដីអមតៈរន្ទះតែម្ដងព្រោះការធ្វើដំណើររបស់ពួកគេនៅទីនេះគឺបានបញ្ចប់សពគ្រប់ហើយម្យ៉ាងទៀតវ៉ាងលីនក៏ទទួលបាននូវផលចំណេញយ៉ាងច្រើនក្រៅដែលបានជោគនឹងភាសាប្រមុខផ្ដុំមកជាប់នឹងខ្លួនថែមទៀតផងខណៈពេលនោះនៅឯតំបន់ជាដាច់ស្រយាលនៃដែនដីអមតៈរន្ទះគាត់បានឃើញនៅក្រុមអ្នកហ្វឹកហាត់មួយក្រុមកំពុងតែព្យាយាមបំបែកនៅស្នាមត្រាមួយតែពួកគេបានទទួលអារម្មណ៍យ៉ាងច្បាស់ថាវាផ្ទុកនៅធម្មពលអមតៈយ៉ាងមហាសាលស្នាមត្រាមួយនេះគឺជាស្នាមត្រាមួយក្នុងចំណោមនៃស្នាមត្រាទាំង4ដែលបានបញ្ចេញពលឺពីពេញនៅដែនដីអមតៈរន្ទះបន្ទាប់ពីពួកគេបានវាបំបែកនៅស្នាមត្រានោះរួចពួកគេក៏បាននាំគ្នាចូលទៅក្នុងហើយក៏បានឃើញស្នាមត្រាមួយទៀតដែលមានរហូតដល់ទៅ9ស្រទាប់តាមការពិតស្នាមត្រាទាំង9ស្រទាប់នេះគឺជាផ្នែកមួយនៃស្នាមត្រាដែលបានលីនបានឃើញនិងព្យាយាមគេចវេះការពីពេលមុនដោយសារតែនៅក្នុងនោះមានផ្ទុកនៅអមតៈជនដ៏សានគ្រោះថ្នាក់ផ្ទុយទៅវិញក្រុមអ្នកហ្វឹកហាត់ទាំងនោះមិនបានដឹងអំពីអាថ៌កំបាំងទាំងនោះឡើយដែលពួកគេគិតថាវាគឺជាស្នាមត្រាដែលលាក់ទុកនៅកំណប់អមតៈ
ដ៏មានតម្លៃហើយពួកគេក៏ព្យាយាមចូលទៅស្វែងរកនៅកំណត់ទាំងនោះប៉ុន្តែជាអកុសលពួកគេបែរជាត្រូវសម្លាប់យ៉ាងសាហាវដោយអំណាចនៃស្នាមត្រានោះទៅវិញនៅពេលដែលជីវិតរបស់ពួកគេត្រូវបានបាត់បង់សម្លេងបន្លឺឡើងដោយគួរឲ្យខ្លាចរបស់អមតៈជនដែលកំពុងតែត្រូវបានគេបង្ខាំងនោះក៏បានបន្លឺឡើងចេញពីក្នុងស្នាមត្រាម្ចាស់សម្លេងនោះបង្ហាញនៃការពេញចិត្តយ៉ាងខ្លាំងព្រោះតាមពិតនៃការបូជាជីវិតនិងឈាមរបស់អ្នកហ្វឹកហាត់ទាំងនេះវានឹងជួយឲ្យស្នាមត្រាដែលនៅសេសសល់កាន់តែចុះខ្សោយហើយមិនជួបប្រមាណគាត់នឹងអាចបំបែកនៅចំណងទាំងនោះដើម្បីទទួលបាននូវសេរីភាពត្រឡប់មកវិញជាមិនខាន